Trongក្រុមនិមន្តនឹងអញ្ជើញស្ដាប់ការអានគម្ពីរព្រះត្រៃបិដកភាគ4វគ្គ15ចាប់ផ្ដើមពីទំព័រលេខ349ត្រង់លេខគ្នា345តទៅសិក្ខាបទទី12សម័យនោះព្រះពុទ្ធដ៏មានព្រះភិក្ខកាលគង់នៅវត្តចេតវ័នរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីគ្រានោះឯងប្រជុំជនពួកមួយក្នុងស្រុងសាវត្ថីនាំគ្នាតាក់តែងចង្ហាន់ព្រមទាំងចីវរទុកដើម្បីថ្វាយសង្ឃដោយគិតគ្នាថាយើងទាំងឡាយនឹងនិមន្តឲ្យលោកឆាន់ហើយនឹងប្រគេនចីវរលំដាប់នោះពួកឆាពកយៈភិក្ខុចូលទៅកាន់ទីប្រជុំជននោះលុះចូលទៅហើយបាននិយាយពាក្យនេះនឹងប្រជុំជននោះថាមនាលអវសោពួកអ្នកចូលឲ្យចីវរទាំងនេះដល់ភិក្ខុទាំងឡាយនេះពួកជនទាំងនោះបាននិយាយតបវិញថាព្រះករុណាពួកខ្ញុំមិនថ្វាយទេពួកខ្ញុំធ្លាប់តាក់តែងចង្ហាន់ព្រមទាំងចីវរទុកដើម្បីថ្វាយសង្ឃរាល់ឆ្នាំពួកឆាពកយៈភិក្ខុនិយាយលងលោមថាមនាលអវសោទាយុរបស់សង្ឃមានច្រើនភ័ត្ត្ររបស់សង្ឃក៏មានច្រើនភិក្ខុអំបាលនេះបានអាស្រ័យលើអ្នកទាំងឡាយបានជួបប្រសពអ្នកទាំងឡាយទើបមកគង់នៅក្នុងទីនេះបានបើអ្នកទាំងឡាយមិនប្រគេនដល់លោកទាំងនេះចុះអ្នកណាតើគេនឹងប្រគេនដល់លោកទាំងនេះបានមនាលអវសោចូលអ្នកទាំងឡាយឲ្យនៅជីវរទាំងឡាយនេះដល់ភិក្ខុអំបាលនេះចុះប្រជុំជននោះកាលត្រូវពួកឆាពកយៈភិក្ខុឆ្កឹះឆ្កៀលទើបថ្វាយចីវរដែលខ្លួនតាក់តែងទុកដល់ពួកឆាពកយៈភិក្ខុអស់ទៅហើយអង្គាសង្ឃតែផាត់ប៉ុណ្ណោះភិក្ខុទាំងឡាយណាដឹងថាផាត់ព្រមទាំងចីវរដែលប្រជុំជនតាក់តែងទុកដើម្បីថ្វាយសង្ឃតែមិនដឹងថាគេថ្វាយដល់ពួកឆាពកយៈភិក្ខុទៅហើយភិក្ខុទាំងឡាយនោះបាននិយាយយ៉ាងនេះនឹងប្រជុំជននោះថាមនាលអវសោអ្នកទាំងឡាយចូលបង្អោនថ្វាយចីវរដល់សង្ឃចុះប្រជុំជននោះបាននិយាយប្រាប់ថាបបិទ្ធព្រះករុណាចីវរដែលតាក់តែងទុកនោះគ្មានទេលោកម្ចាស់ឆាពកយៈភិក្ខុទាំងឡាយបង្អោនទៅដើម្បីពួកលោកម្ចាស់ឆាពកយៈអស់ទៅហើយភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុទាំងឡាយនោះពោលទោសតែដៀលបន្តបង្អាប់ថាពួកឆាពកយៈភិក្ខុកាលបើដឹងថាលៀបរបស់សង្ឃគេបង្អោនដើម្បីសង្ឃទៅហើយមិនគួរនឹងបង្អោនទៅដើម្បីបុគ្គលសោះព្រះដ៏មានព្រះភិក្ខត្រាស់សួរថាមនាលភិក្ខុទាំងឡាយឬថាអ្នកទាំងឡាយកាលបើដឹងថាលៀបរបស់សង្ឃដែលគេបង្អោនទៅដើម្បីសង្ឃហើយត្រឡប់បង្អោនទៅដើម្បីបុគ្គលវិញពិតមែនឬពួកឆាពកយៈភិក្ខុទូលថាសូមទ្រង់មេត្តាប្រោសពិតមែនព្រះពុទ្ធជាម្ចាស់ដ៏មានព្រះភិក្ខទ្រង់តែដៀលថាមនាលមុខបរោះទាំងឡាយអ្នកទាំងឡាយកាលបើដឹងថាលៀបរបស់សង្ឃគេបង្អោនទៅដើម្បីសង្ឃហើយហេតុអ្វីបានជាបង្អោនទៅដើម្បីបុគ្គលវិញមនាលមុខបរោះទាំងឡាយអំពើនេះមិនមែននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាឬនាំពួកជនដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាឡើងទេមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយដឹងថាលៀបរបស់សង្ឃគេបង្អោនទៅដើម្បីសង្ឃហើយត្រឡប់បង្អោនទៅដើម្បីបុគ្គលវិញភិក្ខុនោះត្រូវអាបត្តិបាចិត្តយៈត្រង់ពាក្យថាភិក្ខុណាមួយមានសេចក្តីដូចគ្នាក្នុងសិក្ខាបទទី1នៃបរាជកាន់ដែលហៅថាដឹងគឺភិក្ខុដឹងដោយខ្លួនឯងក្តីពួកអ្នកដទៃប្រាប់ភិក្ខុនោះក្តីអ្នកម្ចាស់ទាននោះប្រាប់ដល់ភិក្ខុនោះក្តីដែលហៅថារបស់សង្ឃគឺលៀបដែលទាយុបានថ្វាយបានបរិច្ចាគដល់សង្ឃដែលហៅថាលៀបនោះបានដល់ចីវរបណ្ឌបាតសេនាសនៈនិងបរិខាគឺថ្នាំជាបច្ច័យដល់មនុស្សឈឺដែលហើយទៅសូម្បីតែដុំនៃលំអិតក្តីឈើស្ទុនក្តីអំបោះរងជើងដំបាញ់ក្តីក៏ហៅថាលៀបក្នុងសិក្ខាបទនេះដែលហៅថាគេបង្អោនទៅគឺម្ចាស់របស់គេបញ្ចេញវាចាថាពួកខ្ញុំនឹងថ្វាយពួកខ្ញុំនឹងធ្វើភិក្ខុបង្អោនទៅដើម្បីបុគ្គលវិញត្រូវអាបត្តិបាចិត្តយៈលៀបគេបង្អោនទៅហើយភិក្ខុសម្គាល់ថាគេបង្អោនទៅហើយត្រឡប់បង្អោនមកដើម្បីបុគ្គលវិញត្រូវអាបត្តិបាចិត្តយៈលៀបគេបង្អោនទៅហើយភិក្ខុមានសេចក្តីសង្ស័យហើយបង្អោនមកដើម្បីបុគ្គលវិញត្រូវអាបត្តិទុក្កតលៀបគេបង្អោនទៅហើយភិក្ខុសម្គាល់ថាគេមិនទាន់បង្អោនទៅទេហើយបង្អោនមកដើម្បីបុគ្គលមិនត្រូវអាបត្តិអ្វីឡើយលៀបគេបង្អោនទៅដើម្បីសង្ឃតែភិក្ខុបង្អោនមកដើម្បីសង្ឃដទៃវិញក្តីដើម្បីចេតិយក្តីត្រូវអាបត្តិទុក្កត
លៀបគេបង្អោនទៅហើយដើម្បីចេតិយភិក្ខុបង្អោនមកដើម្បីចេតិយដតីវិញក្តីដើម្បីសង្ឃក្តីដើម្បីបុគ្គលក្តីត្រូវអាបត្តិទុក្ខតលៀបគេបង្អោនទៅដើម្បីបុគ្គលហើយភិក្ខុត្រឡប់បង្អោនមកដើម្បីបុគ្គលដតីវិញក្តីដើម្បីសង្ឃក្តីដើម្បីចេតិយក្តីត្រូវអាបត្តិទុក្ខតលៀបគេមិនទាន់បង្អោនទៅទេភិក្ខុសម្គាល់ថាគេបង្អោនទៅហើយត្រូវអាបត្តិទុក្ខតលៀបគេមិនទាន់បង្អោនទៅទេភិក្ខុមានសេចក្តីសង្ស័យត្រូវអាបត្តិទុក្ខតលៀបគេមិនទាន់បង្អោនទៅទេភិក្ខុសម្គាល់ថាគេមិនទាន់បង្អោនទេមិនត្រូវអាបត្តិវេរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន3យ៉ាងគឺកាលបើទេយុសួរថាពួកខ្ញុំនឹងថ្វាយក្នុងទីណាភិក្ខុប្រាប់ថាទេយធម៌របស់អ្នកទាំងឡាយគប្បីបានបរិភោគក្តីគប្បីបានការជួសជុលក្តីគប្បីស្ថិតនៅយូរអង្វែងក្តីក្នុងទីណាម្យ៉ាងទៀតចិត្តរបស់អ្នកទាំងឡាយជ្រះថ្លាក្នុងទីណាអ្នកទាំងឡាយចូលថ្វាយក្នុងទីនោះចុះ1ភិក្ខុឆ្កួត1ភិក្ខុដើមបញ្ញត្តិ1សិក្ខាបទទី12ចប់សហធម្មកវៈទី8ចប់ឧទាននៃសហធម្មកវៈនោះមាន12សិក្ខាបទគឺសហធម្មកសិក្ខាបទ1វិវណ្ណៈអ្នកសិក្ខាបទ1មោហាបនៈសិក្ខាបទ1បហារកសិក្ខាបទ1តលៈសតិកសិក្ខាបទ1អមូលកសិក្ខាបទ1សញ្ចិច្ចសិក្ខាបទ1ឧបសតិសិក្ខាបទ1បដិពាហនៈសិក្ខាបទ1ឆន្ទៈសិក្ខាបទ1តេពៈសិក្ខាបទ1បរិណាមនៈសិក្ខាបទ1រតនវៈសិក្ខាបទទី1សម័យនោះព្រះពុទ្ធដ៏មានព្រះភិក្ខកាលគង់នៅវត្តចេតវ័នរបស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីគ្រានោះឯងស្ដេចព្រះនាមបសេនតិកោសលបានត្រាស់បង្គាប់នាយឧទ្យានបាលអ្នករក្សាឧទ្យានថានាយមនាលនាយឯងចូលទៅជំរះសម្អាតឧទ្យានយើងនឹងទៅឧទ្យាននាយឧទ្យានបាលនោះបានទទួលព្រះអង្គការរបស់ព្រះបាទបសេនតិកោសលថាបបិទ្ធព្រះសមត្ថិទេពយ៉ាងនឹងហើយក៏ជំរះឧទ្យានទទួលបានឃើញព្រះដ៏មានពិភាកទ្រង់គង់នៅក្រោមម្លប់ឈើមួយលុះឃើញហើយក៏ចូលទៅគាល់ព្រះបាទបសេនតិកោសលលុះចូលទៅដល់ហើយបានក្រាបទូលព្រះបាទបសេនតិកោសលយ៉ាងនេះថាសូមទ្រង់មេត្តាប្រោសឧទ្យានរៀបចំស្អាតហើយម្យ៉ាងទៀតព្រះដ៏មានព្រះភិក្ខក៏គង់ក្នុងទីនោះដែរព្រះបាទបសេនតិកោសលទ្រង់មានបន្ទូលថាមនាលនាយបើដូច្នោះយើងនឹងទៅគាល់ព្រះដ៏មានព្រះភិក្ខគ្រានោះព្រះបាទបសេនតិកោសលទ្រង់យាងទៅកាន់ឧទ្យានហើយចូលទៅគាល់ព្រះដ៏មានព្រះភិក្ខជាម្ចាស់វេលានោះឯងមានឧបាសកម្នាក់កំពុងអង្គុយគាល់ចិត្តព្រះដ៏មានព្រះភិក្ខទើបព្រះបាទបសេនតិកោសលទ្រង់ទតឃើញឧបាសកនោះកំពុងអង្គុយគាល់ចិត្តព្រះដ៏មានព្រះភិក្ខលុះទតច្បាស់ហើយទ្រង់មានសេចក្តីភិតភ័យហើយក៏ទ្រង់ស្ថិតនៅបង្អង់ឈរសិនលំដាប់នោះព្រះបាទបសេនតិកោសលទ្រង់ត្រេះរិះយ៉ាងនេះថាបុរសនេះមិនមែនជាមនុស្សអាក្រក់ទេបានជាអង្គុយគាល់ចិត្តព្រះដ៏មានព្រះភិក្ខឯព្រះបាទបសេនតិកោសលស្ដេចក៏ចូលទៅគាល់ព្រះដ៏មានព្រះភិក្ខដែរលុះចូលទៅដល់ហើយថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយគង់នៅក្នុងទីដ៏សមគួរចំណែកឧបាសកនោះមិនបានថ្វាយបង្គំមិនក្រោកទទួលព្រះបាទបសេនតិកោសលឡើយព្រោះគោរពដល់ព្រះដ៏មានព្រះភិក្ខគ្រានោះព្រះបាទបសេនតិកោសលទ្រង់ទោចព្រះហឫទ័យថាមនុស្សបរោះនេះកាលបើអញមកហើយមិនគួរនឹងមិនថ្វាយបង្គំមិនក្រោកទទួលអញសោះគណៈនោះព្រះដ៏មានព្រះភិក្ខទ្រង់ជ្រាបថាព្រះបាទបសេនតិកោសលស្ដេចមានព្រះទ័យអាអន់ហើយទើបទ្រង់ត្រាស់នឹងព្រះបាទបសេនតិកោសលយ៉ាងនេះថាបបិទ្ធមហារាជឧបាសកនេះឯងជាពហុសូត្រជាអ្នកស្ទាត់ក្នុងបៃដកមានរាគៈក្នុងកាមទាំងឡាយទៅប្រះអស់ហើយព្រះបាទបសេនតិកោសលទ្រង់ត្រេះរិះយ៉ាងនេះថាឧបាសកនេះមិនមែនជាមនុស្សថោកទាបទេសូម្បីព្រះដ៏មានព្រះភិក្ខក៏ទ្រង់សរសើរគេដែរព្រះបាទបសេនតិកោសលទ្រង់មានព្រះអង្គការចំពោះនឹងឧបាសកនោះយ៉ាងនេះថាមនាលឧបាសកអ្នកត្រូវការដោយរបស់ណាក៏បីប្រាប់ដល់យើងចុះឧបាសកនោះទូលថាបបិទ្ធព្រះសមត្ថិទេពប្រពៃហើយគ្រានោះព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់ស្ដេចបសេនតិកោសលឲ្យឃើញឲ្យកាន់យក
ឲ្យអង្គអាចឲ្យរីករាយដោយធម្មិកថាព្រះបាទបសេនតិកោសលលុះព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់ឲ្យឃើញឲ្យកាន់យកឲ្យអង្គអាចឲ្យរីករាយដោយធម្មិកថាហើយស្ដេចក៏ក្រោកចាអាសនៈថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយទ្រង់ធ្វើប្រតិសិនជិះចេញទៅគ្រានោះឯងព្រះបាទបសេនតិកោសលស្ដេចគង់ក្នុងថ្នាក់ខាងលើនៃប្រាសាទដ៏ប្រសើរព្រះបាទបសេនតិកោសលបានទតឃើញឧបាសកនោះដើរបាំងឆ័ត្រទៅតាមថ្នល់លុះទតហើយទ្រង់ឲ្យហៅមកហើយមានព្រះអង្គការយ៉ាងនេះថាមនាលឧបាសកឮថាអ្នកឯងជាពហុសូត្រស្ទាត់ក្នុងបេដកមនាលឧបាសកល្អហើយអ្នកចូលបង្ហាញធម៌ក្នុងផ្ទះនៃពួកស្រីរបស់យើងផងឧបាសកនោះទូលថាបបិទ្ធព្រះសមត្ថទេពខ្ញុំព្រះអង្គដឹងធម៌ណាព្រោះហេតុតែលោកម្ចាស់ទាំងឡាយលោកម្ចាស់ទាំងឡាយគង់នឹងបង្ហាញធម៌នោះក្នុងផ្ទះនៃពួកស្រីគឺពួកព្រះស្នំរបស់ព្រះអង្គបានលំដាប់នោះព្រះបាទបសេនតិកោសលទ្រង់ត្រេះរិះថាឧបាសកពោលពិតមែនទើបទ្រង់រាជដំណើរទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយទ្រង់ថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយគង់នៅក្នុងទីដ៏សមគួរព្រះបាទបសេនតិកោសលលុះគង់នៅក្នុងទីដ៏សមគួរហើយក៏ក្រាបទូលព្រះដ៏មានព្រះភិក្ខយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភិក្ខទ្រង់ប្រើភិក្ខុមួយរូបដែលអាចនឹងបង្ហាញធម៌ក្នុងផ្ទះនៃពួកស្រីរបស់ខ្ញុំព្រះអង្គគ្រានោះព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់ព្រះបាទបសេនតិកោសលឲ្យឃើញឲ្យកាន់យកឲ្យអង្គអាចឲ្យរីករាយដោយធម្មិកថាព្រះបាទបសេនតិកោសលលុះព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់ឲ្យឃើញឲ្យកាន់យកឲ្យអង្គអាចឲ្យរីករាយដោយធម្មិកថាហើយក៏ក្រោកចាអាសនៈថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយធ្វើប្រតិសិនជិះចេញទៅគ្រានោះព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ហៅព្រះអានន្ទដ៏មានអាយុថាមនាលអានន្ទអ្នកចូលបង្ហាញធម៌នៅក្នុងផ្ទះនៃពួកស្រីរបស់ស្ដេចព្រះអានន្ទដ៏មានអាយុបានទទួលព្រះតម្រាស់ព្រះដ៏មានព្រះភិក្ខថាសូមទ្រង់មេត្តាប្រោសយ៉ាងនឹងហើយចូលទៅបង្ហាញធម៌ក្នុងផ្ទះនៃពួកស្រីរបស់ស្ដេចសពវេលាតាមសំគួរវេលាព្រឹកព្រះអានន្ទដ៏មានអាយុស្លៀកស្បង់ប្រដាប់ដោយបាននឹងចីវរហើយចូលទៅកាន់ព្រះរាជនិវេសរបស់ព្រះបាទបសេនតិកោសលវេលានោះឯងព្រះបាទបសេនតិកោសលស្ដេចកំពុងផ្ទុំជាមួយព្រះទេវីព្រះនាមមូលិកានាងមូលិកាទេវីបានឃើញព្រះអានន្ទដ៏មានអាយុមកអំពីចម្ងាយលុះឃើញហើយក៏ក្រោកឡើងដោយប្រញាប់សម្ពុតមានពណ៌លឿងរលោងស្អាតក៏របូតចុះលំដាប់នោះព្រះអានន្ទដ៏មានអាយុត្រឡប់ចាក់ទីនោះមកកាន់អារាមប្រាប់ដំណើរនោះដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុទាំងឡាយនោះពោលទោសតែដៀលបន្ទប់បង្អាប់ថាព្រះអានន្ទដ៏មានអាយុស្ដេចមិនទាន់ទ្រង់ជ្រាបជាមុនមិនគួរនឹងចូលទៅខាងក្នុងព្រះរាជវាំងរបស់ស្ដេចសោះព្រះដ៏មានព្រះភិក្ខត្រាស់សួរថាមនាលអានន្ទឮថាស្ដេចមិនទាន់ជ្រាបជាមុនអ្នកឯងស្រាប់តែចូលទៅខាងក្នុងព្រះរាជវាំងរបស់ស្ដេចពិតមែនឬព្រះអានន្ទទូលថាសូមទ្រង់មេត្តាប្រោសពិតមែនព្រះដ៏មានព្រះភិក្ខទ្រង់បន្ទោសថាមនាលអានន្ទស្ដេចមិនទាន់ជ្រាបមុនអ្នកឯងមិនគួរនឹងចូលទៅខាងក្នុងព្រះរាជវាំងរបស់ស្ដេចទេមនាលអានន្ទអំពើនេះមិនមែននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាឬនាំពួកជនដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាឡើងទេទ្រង់បន្ទោសហើយទ្រង់ធ្វើធម្មិកថាត្រាស់ហៅភិក្ខុទាំងឡាយមកដោយព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយទោសទាំង10យ៉ាងនេះរមែងមានក្នុងកិរិយាចូលទៅខាងក្នុងបរិយរបស់ស្ដេចទោសទាំង10យ៉ាងនេះដោយម្ដេចខ្លះមនាលភិក្ខុទាំងឡាយស្ដេចក្នុងលោកនេះទ្រង់ប្រថាប់លើក្រឡាព្រះបន្ទុំជាមួយមហេសីភិក្ខុចូលទៅក្នុងទីនោះមហេសីបានឃើញភិក្ខុរមែងធ្វើកិរិយាញញឹមឲ្យប្រកបខ្លះភិក្ខុឃើញមហេសីរមែងធ្វើកិរិយាញញឹមឲ្យប្រកបខ្លះស្ដេចរមែងរង្គៀសក្នុងរឿងនោះយ៉ាងនេះថាការមិនគួរអ្នកទាំងពីរនាក់បានមកធ្វើហើយឬថាអ្នកទាំងពីរនាក់នេះនឹងធ្វើនៅការមិនគួរមនាលភិក្ខុទាំងឡាយនេះជាទោសក្នុងកិរិយាចូលទៅខាងក្នុងបរិយនៃស្ដេចជាបឋមមនាលភិក្ខុទាំងឡាយហេតុដទៃនៅមានតទៅទៀតស្ដេចជាបុគ្គលមានកិច្ចច្រើនមានការងារគួរធ្វើច្រើនទ្រង់យាងទៅប្រោសស្រីដទៃហើយក៏ភ្លេចឯស្រីនោះក៏មានគភ៌ដោយស្ដេចនោះស្ដេចរមែងរង្គៀសក្នុងរឿងនេះយ៉ាងនេះថាជននិមួយដទៃចូលទៅក្នុងទីនេះមិនបានទេវាមួយតែបព្វជិតទំនងជាកម្មរបស់បព្វជិតទេដឹងមនាលភិក្ខុទាំងឡាយនេះជាទោសទី2ក្នុងកិរិយាចូលទៅខាងក្នុងបរិយនៃស្ដេចមនាលភិក្ខុទាំងឡាយហេតុដទៃនៅមានតទៅទៀត
รัตนะนามุยขนมบริในสไลด์บัตเตอร์สไลด์เราไม่ลงเกียขนมเรื่องนี้อย่างในท่าจนในมวยดอตีโจลแต่ขนมตีนี้มันเมียนเตเวียเล่นแต่ปาปจิตตมนงจะกามระบบปาปจิตติดดังมันนี้พิเคราะห์แต่งหลายนี่จิตตุติใบขนมเกริยาโจลเตอร์ขังขนมบริในสไลด์มันนี้พิเคราะห์แต่งหลายแฮดดอตีเนื้อเมียนต่อติดตีนเรื่องรายแต่งหลายได้สไลด์ตระบัดบังตุกขังขนมเมียนเนื้อขังขนมบริในสไลด์ตลอดใบซ้ายเตอห่างไกลได้เราไม่ตรงลงเกี้ยขนมเรื่องนุกอย่างดิธาจนนิมวยดอตีโจลแต่ขนมตีนี้มันเมียนเตเวียเลยแต่ปั๊บไปเจ็ดตำนองเชื่อการระบบปั๊บไปเจ็ดติดดังมันนี้พิเคราะห์แต่งหลายนี่จิตโตติบุญขนมเกริยาโจลเตอขังขนมบริในสไลด์มันนี้พิเคราะห์แต่งหลายแฮดดอตีเนื้อเมียนโตติดตีนเปริจบดปรารถนาหนึ่งบิดเบี้ยนจำพวกเปริจเบดาขนมบริในสไลด์ก็ได้เปริจเบดาปรารถนาหนึ่งบิดเบี้ยนจำพวกเปริจบดก็ได้เปริจบดเปริจเบดานุเราไม่ตรงลงเกี้ยอย่างดิธาจนนิมวยดอตีโจลเตอขนมตีนี้มันเมียนเตเวียเล่งแต่ปั๊บไปเจ็ดตำนองจะการระบบปั๊บไปเจ็ดติดดังมันนี้พิเคราะห์แต่งหลายนี่จิตโตตีปรามขนมเกริยาโจลเตอขังขนมบริในสไลด์มันนี้พิเคราะห์แต่งหลายแฮดดอตีเนื้อเมียนต่อติดตีนสไลด์ตรงตั้งเหมือนไตรแต่ตั้งโดยขนมตีเทียบอ่อยลังกันตีขปัวการตั้งนุมันจะตีกอบเจ็ดระบบจนแต่งหลายนะจนแต่งหลายนู้เราไม่ลงเกี้ยอย่างดิธาสได้แต่งจะลุกจะล้อมโดยปับไปเจ็ดตำนงจะการระบบปับไปเจ็ดติดดังมันนี้พิเคราะห์แต่งหลายนี่จิตโตตีปรามมวยขนมเกริยาโจลเตอร์ขนมบุรีในสได้มันนี้พิเคราะห์แต่งหลายแฮดดอตีเนื้อเมียนตัวติดตีนสได้ตรงบรรทอยเหมือนไตรได้ตั้งในขนมตีขปัวเอาตั้งในขนมตีเตียมการตั้งนุมันจะตีกอบเจ็ดระบบจนแต่งหลายนะจนแต่งหลายนู้เราไม่ลงเกี้ยอย่างดิธาสได้แต่งจะลุกจะล้อมโดยปับไปเจ็ดตำนงจิตการระบบปับไปเจ็ดติดดังมันนี้พิเคราะห์แต่งหลายนี่จิตโตตีปรำปีขนมเกริยาโจลเตอร์ขังขนมบริในสได้มันนี้พิเคราะห์แต่งหลายให้ดอตีเนื้อเมียนต่อติดตีนสได้ตรงบรรจุกองตัวแต่ขนมการเหมือนซอมกู้การบรรจุกองตัวนุมันจะตีกอบเจ็ดระบบจนแต่งหลายนะจนแต่งหลายนุเราไม่ลงเกี้ยอย่างดิธาสได้แต่งจะลุกจะล้อมโดยปับไปเจ็ดตำนงจิตการระบบปับไปเจ็ดติดดังมันนี้พิเคราะห์แต่งหลายนี่จิตโตตีปรำใบขนมเกริยาโจลเตอร์ขังขนมบริในสได้มันนี้พิเคราะห์แต่งหลายแฮดดอตีเนื้อเมียนต่อติดตีนสได้ตรงบรรจุกองตัวแต่ขนมการดอกซอมกูหายตรงเอาตลบวลวิญเปียกกระดาษเพลอการตลบวลวิญนุมันจะตีกอบเจ็ดระบบจนแต่งหลายนะจนแต่งหลายนุเราไม่ลงเกี้ยอย่างดิธาสได้แต่งจะลุกจะล้อมโดยปับไปเจ็ดตำนงจิตการระบบปับไปเจ็ดติดดังมันนี้พิเคราะห์แต่งหลายนี่จิตโตตีปรำบุญขนมเกริยาโจลเตอร์ขังขนมบริในสได้มันนี้พิเคราะห์แต่งหลายแฮดดอตีเนื้อเมียนต่อติดตีนขังขนมริจบริแต่งชรูลเชิมแต่ได้ดำไรชรูลเชิมแต่ได้เสชรูลเชิมแต่ได้ร้อนหนึ่งรูปสำเร็จคลันรูปพอตะเปะจะแฮดในสกได้ตรีอ๋อสดตายเชียร์บอกเหมือนซ้ำกู้ดอกปะปะเจนมันนี้พิเคราะห์แต่งหลายนี่ไอจิตโตดอบขนมเกริยาโจลเตอร์ขังขนมบริในสได้มันนี้พิเคราะห์แต่งหลายโตดอบยังในไอจิตโตขนมเกริยาโจลเตอร์ขังขนมบริในสได้ลมดับนูเปรตอเมียนประพีตรงบรรโตเปรอันนั้นอเมียนอายุโดยบริยาจิจรานให้ตรงตราธามันนี้พิเคราะห์แต่งหลายเนี่ยแต่งหลายก็ใบสำได้หลังเนื้อสิกขาบทในอย่างดิธาพิเคราะห์นามุยบาสได้จิกซัดบานมุตเตียปิไซให้มันตอนชีริบจิมุนเชียนกันลองโทรณีโจตขนมกระลาเปรบรรทุมดาวสได้มันตอนยืงเจงสไลแก้วก็มันตอนเจงเตออาบัดปาเจตเจตรองปิดทาปิโคนามุยเบียนสิกได้โดยขณีขนมสิกขาบทตีมุยในปราชกันดาท้าถักซัดนุบานดอลจุนเนี่ยมีเจียดละอ้อเตียงสองค้างคือค้างเมตดาหนึ่งค้างใบดาเจเนการยกเจียดดอกบริสุทธิ์ละอ้อดอราบอมปีกูในจีโดนจีตาจีกุมรูปรำปีเกมันบานบอกบองเจ้ามันบานเตะเดียดเลยจีดดาท้าท้าบานหมดเตียปิไซหายคือสได้ได้เกบานอภิไซโดยอภิไซเอาจิกซัดเปียทาสได้มันตอนยืงเจงคือสได้มันตอนเจงอมปีกรลาเปรบรรทุมเปียทาสไลแก้วมันตอนเจงคือมาเฮไซมันตอนเจงอมปีกรลาเปรบรรทุมหรือมวยสได้หนึ่งมาเฮไซตึงปีมันตอนเจงอมปีกรลาเปรบรรทุมเปียทามันตอนตรงชีบจิมุนคือสได้มันตอนบานนิมุนจิมุนดาท้าโทรนี้คือสำได้ยกโทรนี้ในกรลาเปรบรรทุมบานดอกกรอบทวีขางคราวตีกรลาเปรบรรทุมระบอบสได้ได้เกตัยต่างตุก
ក្នុងទីណាមួយដែលហើយទៅសំបីតែទីដែលគេបិទបាំងពាត់ព័ន្ធដោយរនាំងក៏ហៅថាក្រឡាព្រះបន្ទុំទាំងអស់ពាក្យថាឈានកន្លងធរណីចូលទៅសេចក្តីថាភិក្ខុឈានជំហានទី1ឲ្យកន្លងធរណីចូលទៅត្រូវអាបត្តិទុក្កតឈានជំហានទី2ចូលទៅត្រូវអាបត្តិបាចិត្តយៈស្ដេចមិនបាននិមន្តភិក្ខុសម្គាល់ថាស្ដេចមិនបាននិមន្តហើយដើរកន្លងធរណីចូលទៅត្រូវអាបត្តិបាចិត្តយៈស្ដេចមិនបាននិមន្តភិក្ខុមានសេចក្តីសង្ស័យហើយដើរកន្លងធរណីចូលទៅត្រូវអាបត្តិបាចិត្តយៈស្ដេចមិនបាននិមន្តភិក្ខុសម្គាល់ថាស្ដេចនិមន្តហើយដើរកន្លងធរណីចូលទៅត្រូវអាបត្តិបាចិត្តយៈស្ដេចនិមន្តហើយភិក្ខុសម្គាល់ថាស្ដេចមិនបាននិមន្តត្រូវអាបត្តិទុក្កតស្ដេចនិមន្តហើយភិក្ខុមានសេចក្តីសង្ស័យត្រូវអាបត្តិទុក្កតស្ដេចនិមន្តហើយភិក្ខុសម្គាល់ថាស្ដេចនិមន្តហើយមិនត្រូវអាបត្តិវេរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន9យ៉ាងគឺស្ដេចបាននិមន្តមួយជននោះមិនមែនជាក្សត្រមួយជាស្ដេចតែមិនបានទទួលអភិសេកដោយអភិសេកជាក្សត្រមួយស្ដេចយាងចេញពីក្រឡាព្រះបន្ទុំមួយមហេសីចេញពីក្រឡាព្រះបន្ទុំមួយឬមួយស្ដេចនិងមហេសីទាំងពីរចេញពីក្រឡាបន្ទុំមួយស្ដេចនិងមហេសីមិនបាននៅក្នុងក្រឡាព្រះបន្ទុំមួយភិក្ខុឈួតមួយភិក្ខុដើមបញ្ញត្តិមួយសិក្ខាបទទី1ចប់សិក្ខាបទទី2សម័យនោះព្រះពុទ្ធដ៏មានព្រះភិក្ខកាលគង់នៅវត្តចេតវ័នរបស់អនាថបណ្ឌិកសេដ្ឋីជាក្រុងសាវត្ថីគ្រានោះឯងភិក្ខុមួយរូបងូតទឹកក្នុងស្ទឹងអចិរវត្តីមានព្រាហ្មណ៍ម្នាក់ទៀតបានទុកថង់ប្រាក់ចំនួន500កហបណៈលើគោកហើយចុះងូតទឹកក្នុងស្ទឹងអចិរវត្តីឡើងមកហើយក៏ភ្លេចថង់ប្រាក់ដើរជិះចេញទៅលំដាប់នោះភិក្ខុនោះក៏រើសយកដោយគិតថាថង់នេះប្រកាសជាថង់ប្រាក់របស់ព្រាហ្មណ៍នោះកុំបីវិនិច្ឆ័យបាត់ឡើយឯព្រាហ្មណ៍នោះនឹកឃើញក៏ត្រឡប់វិលមកវិញហើយដោយប្រញាប់បានសួរភិក្ខុនោះយ៉ាងនេះថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់បានឃើញថង់ប្រាក់របស់ខ្ញុំដែរឬភិក្ខុនោះបានឲ្យថង់ប្រាក់នោះទៅដោយពាក្យថាយកចុះព្រាហ្មណ៍ទើបព្រាហ្មណ៍នោះបានគិតយ៉ាងនេះថាអញមិនគប្បីឲ្យរង្វាន់ដល់ភិក្ខុនេះដោយឧបាយដូចម្ដេចណោព្រាហ្មណ៍នោះចោទប្រកាន់ថាបបិទ្ធលោកម្ចាស់កហបណៈរបស់ខ្ញុំមិនមែន500ទេរបស់ខ្ញុំប្រកាសជា1000រួចចាប់ភិក្ខុនោះហើយក៏លែងទៅចំណែកភិក្ខុនោះទៅកាន់អារាមហើយប្រាប់សេចក្តីនោះដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយណាមានសេចក្តីប្រាថ្នាតិចភិក្ខុទាំងឡាយនោះពោលទោសតែដៀលបន្តបង្អាប់ថាភិក្ខុមិនគួរនឹងរើសយករតនៈមានមាសប្រាក់ជាដើមសោះព្រះដ៏មានព្រះភិក្ខត្រាស់សួរថាមនាលភិក្ខុឬថាអ្នកឯងរើសយករតនៈពិតមែនឬភិក្ខុនោះទូលថាសូមទ្រង់មេត្តាប្រោសពិតមែនព្រះពុទ្ធជាម្ចាស់ដ៏មានព្រះភិក្ខទ្រង់តែដៀលថាមនាលមុខៈបរោះអ្នកឯងមិនគួរនឹងរើសយករតនៈទេមនាលមុខៈបរោះអំពើនេះមិនមែននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាឬនាំពួកជនដែលជ្រះថ្លាហើយឲ្យរឹងរិតតែជ្រះថ្លាទេមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយរើសយកឯងក្តីឲ្យគេរើសយកក្តីនៅរតនៈក្តីនៅវត្ថុដែលគេសន្មត់ជារតនៈក្តីត្រូវអាបត្តិបាចិត្តយៈសិក្ខាបទនេះព្រះដ៏មានព្រះភិក្ខទ្រង់បញ្ញត្តិឲ្យដល់ភិក្ខុទាំងឡាយយ៉ាងនេះសម័យនោះឯងមានមហោស្រពក្នុងក្រុងសាវត្ថីមនុស្សទាំងឡាយប្រដាប់តាក់តែងខ្លួនទៅកាន់ឧទ្យានសូម្បីនាងវិសាខាមគិរមេតាក៏បានប្រដាប់តាក់តែងកាយហើយក៏ចេញចាក់ស្រុកទៅដោយគិតថាអញនឹងទៅកាន់ឧទ្យានដែរហើយគិតតទៅទៀតថាចុះអញនឹងទៅកាន់ឧទ្យានធ្វើអ្វីបើដូច្នោះគួរតែអញចូលទៅគាល់ព្រះដ៏មានព្រះភិក្ខវិញហើយក៏ដោះនៅគ្រឿងអភិរណៈចងជាបង្វិចដោយសម្ពុតបង្កហើយបានហុចទៅឲ្យទាសីថាហោហងឯងយកបង្វិចនេះទៅលំដាប់នោះនាងវិសាខាមគិរមេតាបានចូលទៅគាល់ព្រះដ៏មានព្រះភិក្ខលុះចូលទៅដល់ហើយថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយអង្គុយក្នុងទីដ៏សមគួរព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់នាងវិសាខាមគិរមេតាដែលអង្គុយនៅក្នុងទីដ៏សមគួរហើយឲ្យឃើញឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាថាណែនាងវិសាខាមគិរមេតាលោកព្រះដ៏មានព្រះភិក្ខទ្រង់បញ្យល់ឲ្យឃើញឲ្យកាន់យកឲ្យអាចហ៊ានឲ្យរីករាយដោយធម្មីកថាហើយក៏ក្រោកចាកអាសនៈថ្វាយបង្គំព្រះដ៏មានព្រះភិក្ខធ្វើប្រតិសិនជិះចេញទៅឯទាសីនោះក៏ភ្លេចចោលនៅបង្វិចនោះហើយដើរចេញទៅភិក្ខុទាំងឡាយឃើញហើយបានក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិក្ខ
ព្រះដ៏មានព្រះភិក្ខត្រាស់ថាមនាលភិក្ខុទាំងឡាយបើដូច្នោះអ្នកទាំងឡាយចូលរើសយកទុកចោលព្រោះនិទាននេះដំណើរនេះព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើធម្មីកថាហើយត្រាស់ហៅភិក្ខុទាំងឡាយដោយព្រះពុទ្ធដីកាថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុរើសឯងឬប្រើគេឲ្យរើសនៅរតនក្តីនៅវត្ថុដែលគេសន្មត់រតនក្តីទុកក្នុងអារាមហើយទុកដោយគិតថារតនៈរបស់អ្នកណាអ្នកនោះនឹងយកទៅមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយរើសឯងក្តីឲ្យគេរើសក្តីនៅរតនក្តីនៅវត្ថុដែលគេសន្មត់ជារតនក្តីត្រូវអាបត្តិបាចិត្តយៈវាលែងតែរើសយកនៅរតនៈដែលគេភ្លេចនៅក្នុងវត្តសិក្ខាបទនេះព្រះដ៏មានព្រះភិក្ខទ្រង់បញ្ញត្តិហើយដល់ភិក្ខុទាំងឡាយយ៉ាងនេះគេរៀននោះឯងក្នុងកាសីជនបទមានស្រុកមួយជាទីធ្វើការងាររបស់អនាថបិណ្ឌកកហបតីកហបតីនោះបានបង្គាប់អន្តេវាសីកូនក្មួយថាបើលោកម្ចាស់ទាំងឡាយនិមន្តមកអ្នកឯងក៏បីធ្វើផាត់ប្រកេនផងគេរៀននោះឯងភិក្ខុទាំងឡាយច្រើនរូបត្រាច់ទៅកាន់ចារឹកក្នុងកាសីជនបទហើយហួរទៅកាន់ស្រុកជាទីធ្វើការរបស់អនាថបិណ្ឌកកហបតីបរោះនោះបានឃើញភិក្ខុទាំងនោះមកអំពីចម្ងាយលុះបានឃើញច្បាស់ហើយបានចូលទៅរកភិក្ខុទាំងនោះលុះចូលទៅដល់ហើយបានថ្វាយបង្គំភិក្ខុទាំងនោះហើយចូលពោលនៅពាក្យនេះថាបបិទ្ធព្រះករុណាសូមលោកម្ចាស់ទាំងឡាយទទួលចង្ហាន់របស់កហបតីក្នុងថ្ងៃស្អែកភិក្ខុទាំងនោះបានទទួលដោយភាវៈស្ងៀមនៅលុះកន្លងរាត្រីនោះទៅបរោះនោះបានឲ្យគេតតែងខាតនិយៈភោជនីយាហារដ៏ផ្ចិតផ្ចង់ហើយបានឲ្យពិតផាត់តកាលពេលឆាន់រួចក៏ដោះនៅចិញ្ចៀនចេញហើយអង្គាភិក្ខុទាំងនោះដោយផាត់ស្រេចហើយពិតថាលោកម្ចាស់ទាំងឡាយឆាន់ហើយសូមនិមន្តទៅចុះចំណែកខ្ញុំនឹងទៅធ្វើការងារដែរនិយាយដូច្នោះហើយក៏ភ្លេចចិញ្ចៀននោះហើយទៅភិក្ខុទាំងឡាយបានឃើញហើយក៏ឈប់នៅក្នុងទីនោះដោយគិតគ្នាថាបើយើងទាំងឡាយនឹងដើរចេញទៅចិញ្ចៀននេះនឹងបាត់ទៅពុំខានឯបរោះនោះកាលមកអំពីធ្វើការងារបានឃើញភិក្ខុទាំងនោះហើយសួរថាបបិទ្ធព្រះករុណាពួកលោកម្ចាស់ឈប់នៅក្នុងទីនេះធ្វើអ្វីទើបភិក្ខុទាំងនោះប្រាប់សេចក្តីនោះដល់បរោះនោះហើយទៅកាន់ក្រុងសាវត្ថីបានប្រាប់សេចក្តីនោះដល់ភិក្ខុទាំងឡាយភិក្ខុទាំងឡាយក្រាបទូលដំណើរនោះចំពោះព្រះដ៏មានព្រះភិក្ខព្រោះនិទាននេះដំណើរនេះទើបព្រះដ៏មានព្រះភិក្ខទ្រង់ធ្វើធម្មីកថាហើយត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុរើសឯងឬឲ្យគេរើសនៅរតនក្តីនៅវត្ថុដែលគេសន្មត់ថាជារតនក្តីខាងក្នុងវត្តក្តីខាងក្នុងទីស្នាក់ការក្តីហើយទុកដាក់ដោយគិតថារតនៈរបស់ជនណាជននោះនឹងនាំយកទៅមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយរើសឯងក្តីឲ្យគេរើសក្តីនៅរតនវត្ថុក្តីដែលគេសន្មត់ជារតនក្តីត្រូវអាបត្តិបាតិយៈវាលែងតែខាងក្នុងវត្តឬខាងក្នុងទីស្នាក់ម្យ៉ាងទៀតភិក្ខុក៏បីរើសឯងឬឲ្យគេរើសនៅរតនក្តីនៅវត្ថុដែលគេសន្មត់ជារតនក្តីខាងក្នុងអារាមក្តីខាងក្នុងទីស្ងាត់ក្តីហើយទុកដាក់ដោយគិតថារតនៈរបស់ជនណាជននោះនឹងនាំយកទៅនេះជាសាមីជីកម្មក្នុងសិក្ខាបទនេះត្រង់ពាក្យថាភិក្ខុណាមួយមានសេចក្តីដូចគ្នាក្នុងសិក្ខាបទទី1នៃបរាជកិន្នដែលហៅថារតនៈនោះបានដល់កែវមុក្តាកែវមុនីកែវពេទូសាំងកែវសិលាកែវបវលប្រាក់មាសកែវក្រហមកែវទទឹមកែវមរកតកែវពព្រុសនេះឈ្មោះថារតនៈដែលហៅថាវត្ថុដែលគេសន្មត់ជារតនៈនោះបានដល់វត្ថុឯណាមួយជាគ្រឿងឧបភោគបរិភោគរបស់មនុស្សទាំងឡាយវត្ថុនេះឈ្មោះថាគេសន្មត់ជារតនៈពាក្យថាវាលែងតែខាងក្នុងអារាមក្តីខាងក្នុងទីស្នាក់ក្តីគឺលើកលែងតែខាងក្នុងវត្តនិងខាងក្នុងទីស្នាក់ដែលហៅថាខាងក្នុងវត្តនោះគឺវត្តដែលមានរបងសំដៅយកទីខាងក្នុងនៃរបងវត្តបើវត្តដែលមិនមានរបងសំដៅយកទីត្រឹមទីឧបចារៈនៃវត្តដែលហៅថាខាងក្នុងទីស្នាក់នោះគឺទីស្នាក់ដែលមានរបងសំដៅយកទីខាងក្នុងនៃទីស្នាក់បើទីស្នាក់ដែលឥតរបងសំដៅយកត្រឹមទីឧបចារៈនៃទីស្នាក់ពាក្យថារើសឯងសេចក្តីថាភិក្ខុកាន់យកដោយខ្លួនឯងត្រូវអាបត្តិបាចិត្តយៈពាក្យថាឲ្យគេរើសសេចក្តីថាភិក្ខុឲ្យអ្នកដទៃកាន់យកត្រូវអាបត្តិបាចិត្តយៈពាក្យថាម្យ៉ាងទៀតភិក្ខុក៏បីរើសឯងឬឲ្យគេរើសនៅរតនក្តីនៅវត្ថុដែលគេសន្មត់ជារតនក្តី
ខាងក្នុងវត្តក្តីខាងក្នុងទីស្នាក់ក្តីហើយទុកដាក់សេចក្តីថាភិក្ខុធ្វើសញ្ញាគ្រឿងកំណត់ដឹងដោយរូបក្តីដោយនិមិត្តគ្រឿងសម្គាល់ក្តីក៏បីទុកដាក់ហើយប្រាប់ថាជនណាបាត់ភ័ណ្ឌដេកជននោះចូលមកយកចុះបើម្ចាស់របស់នោះមកក្នុងទីនោះភិក្ខុក៏បីសួរថាអាវុសោភ័ណ្ឌដេករបស់អ្នកណារបស់អ្នកដូចម្ដេចបើគេប្រាប់ត្រូវតាមរូបក្តីតាមនិមិត្តគ្រឿងសម្គាល់ក្តីភិក្ខុក៏បីឲ្យចុះបើគេប្រាប់មិនត្រូវភិក្ខុក៏បីពោលថាអាវុសោអ្នកចូលរកខ្លួនឯងចុះកាលភិក្ខុនោះនឹងជាចេញចាក់ទីស្នាក់នោះទៅភិក្ខុទាំងឡាយណាដ៏សមគួរមាននៅក្នុងទីនោះក៏បីផ្ញើទុកក្នុងដៃភិក្ខុទាំងឡាយនោះហើយជាចេញទៅបើមិនមានភិក្ខុដ៏សមគួរទេភិក្ខុនោះត្រូវផ្ញើទុកនៅដៃរបស់ពួកកហបតីដ៏សមគួរដែលមាននៅក្នុងទីនោះហើយក៏បីជាចេញទៅពាក្យថានេះជាសាមីជីកម្មក្នុងសិក្ខាបទនោះគឺនេះតាមធម្មតាក្នុងរឿងនោះវេរៈដែលមិនត្រូវអបាន់ក្នុងសិក្ខាបទនេះមាន6យ៉ាងគឺភិក្ខុរើសឯងឬឲ្យគេរើសនៅរតនក្តីនៅវត្ថុដែលគេសន្មតជារតនក្តីខាងក្នុងវត្តក្តីខាងក្នុងទីស្នាក់ក្តីហើយទុកដាក់ដោយគិតថារតនៈរបស់អ្នកណាអ្នកនោះនឹងនាំយកទៅមួយភិក្ខុកាន់យកវត្ថុដែលគេសន្មតជារតនៈដោយស្និទ្ធស្នាលមួយភិក្ខុកាន់យកជារបស់ខ្ចីមួយភិក្ខុសម្គាល់ថាជារបស់បាំងសកូលមួយភិក្ខុឈួតមួយភិក្ខុដើមបញ្ញត្តិមួយសិក្ខាបទទី2ចប់សូមគោរពអញ្ជើញអនុមោទនា